ាត់យំអីគាត់ស្មាញ់អូបាទមូលហេតុអីឯដំបាទហេតុគាត់លោកយងឲ្យមានចលាចលសង្គមបាត់ល្មើសហ្នឹងយ៉ាងម៉េចឯដំអាចបញ្ជាក់បាទបើអាហ្នឹងវាបង្កឲ្យមានចលាចលសង្គមបានន័យថាវាឲ្យមានប្រព្រឹត្តបាត់ល្មើសជាអាចបាទការផ្សាយរបស់គាត់ហ្នឹងយ៉ាងម៉េចឯដំដែលធ្វើឲ្យសមត្ថកិច្ចមើលតាមនោះទៅខ្ញុំរៀបបបាទទេតាមតែគេចូលក្នុងមេត្រា495បាទឥឡូវគាត់កំពុងនៅទីណាដែរបាទអៃដាំនៅក្នុងការទីជាតិបញ្ជូននៅក្លាការអៃដាំមួយទៀតតើមានពាក់ព័ន្ធរឿងហេតុផលនយោបាយឬក៏សន្តិសុខអ្វីផ្សេងទៀតទេបាទមាននយោបាយណាទេមាននយោបាយក៏មិនដឹងតែវិទ្យានឹងចេះតែវិទ្យានឹងវាចេះតែចង់វិទ្យាថាមិនយ៉ាងចឹងប៉ុន្តែរឿងដែលគាត់ញុះញង់ឲ្យមានចលាចលក្នុងសង្គមវារឿងតែសម្លាញ់លោកមានប្រការទីតលបាទអៃដាំบ